អូឈឺពោះខ្លាំងណាស់ហេតុអីក៏នៅសុកសុកមកឈឺពោះបែបនេះនៅទីនេះដូចជាគ្មានមនុស្សទេរមមកដោះតល់ក្បែរនេះសិនអេប៉ុន្តែបើទុកម៉ូតូចោលទីនេះក្រែងលោកគេលួចបាត់តែដូចជាគ្មានអ្នកណាលួចទៀតទេព្រោះក្នុងភូមិខ្ញុំពួកអាខូចខូចវាងប់អស់បាត់ទៅហើយបងចុងទុកទីនេះសិនហើយទៅដោះតល់សិនអាយ៉ាម៉ូតូលោកមេភូមិឲ្យចោលមកទុកអីនៅត្រង់នេះឬមួយក៏លោកមេភូមិភ្លេចម៉ូតូទៀតដឹងលោកមេភូមិអើយលោកមេភូមិនៅក្បែរនេះទេលោកមេភូមិលោកមេភូមិភ្លេចម៉ូតូហើយណាអាយ៉ាហៅមិនលឺទេប្រហែលជាគាត់មកនៅទីនេះឡើយលោកមេភូមិគាត់មានការងារច្រើនណាស់សង្ស័យដើរទៅផ្ទះអត់ដឹងថាទុកម៉ូតូនៅទីនេះទេអាយ៉ាបើសិនជាយកម៉ូតូនេះទៅលក់ប្រហែលជាបានប្រាក់ច្រើនណាស់អេអត់ទេអត់ទេអត់ទេអញកែប្រែខ្លួនថាធ្វើល្អហើយដូច្នេះអញមិនអាចធ្វើអាក្រក់បានឡើយគួរតែជិះម៉ូតូនេះយកទៅឲ្យលោកមេភូមិដល់ផ្ទះទៅរឿងចាញ់ធ្វើល្អលើកដំបូងអាឆ្នុកគឺជាក្មេងស្ទាវប្រចាំភូមិវាចូលចិត្តបង្ហោះម៉ូតូជារៀងរាល់ថ្ងៃតែសំណាងមិនល្អថ្ងៃមួយវាត្រូវដួលម៉ូតូហើយរបួសយ៉ាងដំណំបន្ទាប់មកឪពុកម្ដាយក៏បានណែនាំថាឲ្យធ្វើជាកូនប្រុសល្អបើសិនជានៅបន្តធ្វើបែបនេះទៀតវានឹងជួបរឿងដដែលដដែលហើយអាចបាត់បង់ជីវិតក៏ថាបានឬបែបនេះហើយអាឆ្នុកក៏ចាប់ផ្ដើមកែប្រែខ្លួនធ្វើជាមនុស្សល្អហើយជួយគេពេញភូមិតែម្ដងអាយ៉ាតាំងពីមិត្តភក្តិខ្ញុំស្លាប់អស់ទៅដូចជាស្ងាត់ដល់ហើយអត់មានអ្នកណាមកបង្ហោះម៉ូតូជាមួយនឹងខ្ញុំសោះអាពួកម៉ាក់ទាំងអស់គ្នាអើយបើពួកឯងងប់អស់ហើយទុកឲ្យអញនេះបង្ហោះម៉ូតូឲ្យឯងមើលទៅចុះអូយពុតធោអាឆ្នុកអាឆ្នុកកូនម៉ែអូយអាឆ្នុកហេតុអីក៏ឯងមកដេកនៅទីនេះអញ្ចឹងដេកស្អីទៅវាដួលម៉ូតូណែឯងសង្ស័យតែងាប់បាត់ហើយអើថាម៉េចម៉ែវាអាឆ្នុកងាប់បាត់ហើយអោអ្នកស្រុកអ្នកភូមិអើយកូនខ្ញុំងាប់ហើយកូនខ្ញុំងាប់ហើយជួយខ្ញុំផងអេឯងកូនយើងមើលទៅដូចជាមានដង្ហើមវាមិនតន់ងាប់ទេថាម៉េចអត់តន់ងាប់ទេអីអឹមអីទេតោះយកវាទៅផ្ទះទៅយ៉ាងម៉េចហើយកូននៅឈឺក្បាលទៀតដែរទេម៉ែអើយម៉ែឈឺខ្លាំងណាស់ជួយខ្ញុំផងហើយចុះឯងនៅសុកសុកហេតុអីក៏ជិះម៉ូតូដួលអញ្ចឹងអាកូនគឺខ្ញុំជួយសន្សំសំចៃពុកម៉ែនឹងណាជិះម៉ូតូតែកង់មួយទេហើយមានឯណាមិនប្រយ័ត្នក៏ដួលអញ្ចឹងទៅឈប់ទៅឲ្យម៉ែនឹងពុកសុំវរឯងទៅចុះហេតុអីក៏ឯងចុះចិត្តបង្ករឿងឲ្យក្នុងភូមិមានភាពវឹកវរខ្លាំងម្ល៉េះឯងដឹងទេឯងធ្វើបែបនេះណាគេគ្រប់គ្នាស្អប់ឯងឥឡូវនេះស្អប់ដោយទាំងពុកម៉ែទៀតផងមែនហើយកូនប្រុសឯងធ្វើអញ្ចឹងណាអត់បានប្រយោជន៍អីទៀតនោះទេគេស្អប់ខ្លាំងណាស់ហើយមិត្តភក្តិឯងមើលចុះស្លាប់អស់ហើយដោយសារតែរឿងស្អីគឺអារឿងបោះម៉ូតូនឹងឯងដូច្នេះឯងគួរតែកែប្រែខ្លួនទៅឬមួយក៏ឯងចង់ទៅតាមពួកវាលើកនេះចាត់ទុកថាឯងសំណាងហើយដែលអាចថែរក្សាជីវិតបានហើយចុះលើក្រោយលើក្រោយទៀតនោះតើយ៉ាងម៉េចទៅជឿម៉ែជឿពុកឯងឈប់ទៅកែខ្លួនធ្វើជាកូនល្អវិញណាពុកម៉ែខ្ញុំទំលាប់ខូចទៅហើយបើខ្ញុំកែប្រែមកល្អវិញក៏គ្មានអ្នកណាគេចូលចិត្តខ្ញុំដដែលហ្នឹងឯងព្យាយាមកែប្រែខ្លួនធ្វើជាល្អវិញទៅមិនយូរទេគ្រប់គ្នានឹងទទួលស្គាល់ជាមិនខានត្រូវហើយកូនប្រុស
បើសិនជាឯងធ្វើជាមនុស្សល្អណាឯងនឹងឆាប់មានប្រពន្ធប៉ុន្តែបើសិនជាឯងធ្វើចរិតបែបនេះគ្មានគ្រូសាណាគេពេញចិត្តពួកយើងនោះទេឯងអាចប្រឈមមុខនឹងការអត់ប្រពន្ធណាម៉ែនៃពុកអីយ៉ាហេតុអីក៏ធ្ងន់ធ្ងរយ៉ាងនេះមិនតែប៉ុណ្ណោះសំបីតែឯងចង់ធ្វើការកន្លែងណាក៏គេមិនទទួលយកដែរដោយសារតែប្រវត្តិឯងជាមនុស្សមិនល្អគ្មានអ្នកណាគេចង់រាប់រោគឡើយអីយ៉ាបើអញ្ចឹងមិនបានទេខ្ញុំត្រូវតែកែប្រែខ្លួនហើយអឺល្អណាស់គួរតែកែប្រែខ្លួនទៅកូនតនឯងនៅក្មេងអ្វីៗមិនតនយឺតពេលនោះទេបាទពុកម៉ែកូននឹងកែប្រែខ្លួនលែងធ្វើឲ្យពុកម៉ែឈឺក្បាលដោយសារកូនទៀតហើយពីសប្តាហ៍កន្លងផុតទៅអូយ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 ឈប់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 កុំតន់អាមកកុំតន់អាមកឈប់សិនអីយ៉ាទ្រាំមិនបានទេឈប់សិនឈប់សិនទៅអត់ដល់ផ្ទះទេទៅអត់ដល់ផ្ទះទេអូយឈឺពោះខ្លាំងណាស់ហេតុអីក៏នៅសុកសុកមកឈឺពោះបែបនេះនៅទីនេះដូចជាគ្មានមនុស្សទេរមមកដោះតល់ក្បែរនេះសិនអេប៉ុន្តែបើទុកម៉ូតូចោលទីនេះក្រែងលោកគេលួចបាត់តែដូចជាគ្មានអ្នកណាលួចទៀតទេព្រោះក្នុងភូមិខ្ញុំពួកអាខូចខូចវាងាប់អស់បាត់ទៅហើយបងចុងទុកទីនេះសិនហើយទៅដោះតល់សិនអីយ៉ាម៉ូតូលោកមេភូមិហើយចោលម៉ូតូអីនៅត្រង់នេះឬមួយក៏លោកមេភូមិភ្លេចម៉ូតូទៀតដឹងលោកមេភូមិអើយលោកមេភូមិនៅក្បែរនេះទេលោកមេភូមិលោកមេភូមិភ្លេចម៉ូតូហើយណាអីយ៉ាហៅមិនលឺទេប្រហែលជាគាត់មកនៅទីនេះឡើយលោកមេភូមិគាត់មានការងារច្រើនណាស់សង្ស័យដើរទៅផ្ទះអត់ដឹងថាទុកម៉ូតូនៅទីនេះទេអីយ៉ាបើសិនជាយកម៉ូតូនេះទៅលក់ប្រហែលជាបានប្រាក់ច្រើនណាស់អេអត់ទេអត់ទេអត់ទេអញកែប្រែខ្លួនថាធ្វើល្អហើយដូច្នេះអញមិនអាចធ្វើអាក្រក់បានឡើយគួរតែជិះម៉ូតូនេះយកទៅឲ្យលោកមេភូមិដល់ផ្ទះទៅសម្រាប់អញ្ចឹងហើយជិះម៉ូតូយកទៅឲ្យលោកមេភូមិវិញសិនគាត់ប្រកាសជាសប្បាយចិត្តជាមិនខាននៅពេលដែលឃើញខ្ញុំធ្វើទង្វើល្អបែបនេះអូយធូរណាស់លោកអើយរត់សឹងតែមិនចង់តន់អូយបានហើយប៉ុណ្ណឹងបានហើយចាំបន្តនៅផ្ទះទៀតទៅអ๋อម៉ូតូម៉ូតូអញទៅណាបាត់ហើយអីតិចលោចោលលួចតែដឹងអាយ៉ា Vivo ហើយ Vivo ហើយចោលលួចម៉ូតូខ្ញុំបាត់ហើយតើប្រពន្ធខ្ញុំជេរខ្ញុំយ៉ាងណាទៅលោកអើយលោកចូលផ្ទះបានអត់អូយមិនរស់ទេមិនរស់ទេប្រពន្ធខ្ញុំទើបតែទិញម៉ូតូថ្មីឲ្យផងហើយឥឡូវចោលវាយកទៅបាត់អូយអាពោះចង្រៃយកនេះវាមកឈឺអីពេលហ្នឹងស្រីអាតាអ្នកស្រីទៅបន់នៅចុងភូមិដែរទេចាប្រកាសជាទៅហើយមិនទៅមិនបាននោះទេហើយចុះមិញទៅម៉ោងប្រហែលដែរទៅខ្ញុំគិតថាទៅល្ងាចនេះឯងបើលោកស្រីចង់ទៅពួកយើងទៅទាំងអស់គ្នាទៅអូជួនគ្នាណាខ្ញុំក៏ថាចង់ទៅល្ងាចនេះដែរព្រោះតែថ្ងៃស្អែកខ្ញុំរវល់មិនបានទៅនោះទេអូល្អណាស់បើអញ្ចឹងខ្ញុំសូមទៅជាមួយលោកស្រីដែរហើយទៅបានជាគ្នាកាន់តែច្រើនកាន់តែល្អហើយចុះមានអ្នកណាទៅទៀតដែរទេដូចជាមានពីរបីអ្នកនៅក្បែរផ្ទះខ្ញុំគេថាចង់ទៅល្ងាចនេះដូចគ្នាដែរណាលោកស្រីបើអញ្ចឹងហៅពួកគេមកទាំងអស់គ្នាតែម្ដងទៅទៅជុំគ្នាទៅវាសប្បាយចាបានលោកស្រីពួកគេប្រកាសជាសប្បាយចិត្តណាស់ហើយដែលបានទៅជាមួយលោកស្រីបែបនេះនោះ
អ្នកស្រីអ្នកស្រីលោកមេភូមិណាគាត់ភ្លេចម៉ូតូនៅឯខាងកើតភូមិឯណោះភ្លេចយ៉ាងម៉េចកើតទៅគាត់មិនទាន់មកផ្ទះឯណាអញសង្ស័យតែហែងនេះណាគឺជាចោលលួចម៉ូតូតែដឹងតែនៅពេលដែលដឹងថារត់មករួចក៏ជិះម៉ូតូយកមកឲ្យវិញអត់ទេអត់ទេកុំយល់ច្រឡំណាខ្ញុំកែប្រែខ្លួនហើយដោយសារតែខ្ញុំឃើញម៉ូតូនេះຕົកចោលនៅឯផ្លូវខ្ញុំខំហៅលោកមេភូមិដែរតែអត់ឃើញឆ្លើយខ្ញុំខ្លាចគេលួចបាត់ដូច្នេះក៏ជិះម៉ូតូមកទីនេះតែម្ដងទៅមិននឹងអាចទៅលោកបងគាត់ថាមានការត្រូវទៅដោះស្រាយឲ្យគេនៅចុងភូមិហេតុអីក៏គាត់បែរជាຕົកម៉ូតូចោលលោកស្រីអាខ្ញុំថាអាឆ្នុកនេះណាគឺជាចោលហើយវាលួចម៉ូតូប៉ុន្តែវាដឹងថាម៉ូតូរបស់លោកមេភូមិទៅយកមកឲ្យវិញបើសិនជាម៉ូតូអ្នកភូមិប្រហែលជាវាយកទៅលក់បាត់ហើយមើលទៅនោះអីអំអុកអីអំអុកមួយម៉ាត់ក៏ចោលពីរម៉ាត់ក៏ចោលបើសិនជាខ្ញុំចោលមែនណាខ្ញុំមិនជិះម៉ូតូមកទីនេះនោះទេហើយចុះហេតុអីក៏បាត់លោកមេភូមិខាងតាមម៉ូតូបើគាត់ជិះម៉ូតូទៅនឹងឯងហ្នឹងហើយខ្ញុំមិននឹងដឹងទៅបើខ្ញុំឃើញតែម៉ូតូទៅខ្ញុំជិះមកហ្នឹងណាខំធ្វើល្អហើយនៅមកចោតខ្ញុំទៀតអាយ៉ាឈប់ជ្រុះគ្នាទៅឈប់ជ្រុះគ្នាទៅខ្ញុំមើលតើឆ្នុកដូចជាកែខ្លួនមកជាល្អហើយមែនហើយឃើញនេះសុំបីតែអ្នកស្រីសៅម៉ាក៏គិតថាខ្ញុំជាមនុស្សល្អដែរមានតែយាយអុកនឹងឯងចោតថាខ្ញុំជាចៅនោះចៅឯណាជិះម៉ូតូមកឲ្យម្ចាស់គេវិញហ្នឹងអាមនុស្សដែលធ្លាប់ខូចណាមកធ្វើល្អភ្លាមភ្លាមគ្មានអ្នកណាគេຕົកចិត្តនោះទេតែខ្ញុំឆ្ងល់ណាស់តើលោកបងក៏ទៅណាទៅហេតុអីបានជាមិនឃើញគាត់ឃើញតែម៉ូតូបែបនេះហើយខ្ញុំនេះពិតជាបារម្ភពីគាត់ខ្លាំងណាស់អូយហត់ហត់ហត់ណាស់ដកដង្ហើមមិនចង់ដល់គ្នានោះទេអេលោកមេភូមិទៅណាមកណាបានជាដើរអញ្ចឹងអូនេះម៉ូតូអញតើអាចោចង្រៃឯលួចម៉ូតូអញមែនទេអាយ៉ាលោកបងឈប់សិនឈប់សិននិយាយគ្នាសិនហើយចុះនេះវាមានរឿងអីបានជាຕົកម៉ូតូចោលបែបនេះអញ្ចឹងតើអាចណុកវាលួចម៉ូតូលោកមេភូមិមែនទេលោកមេភូមិកុំតន់អាយយល់ច្រឡំណាខ្ញុំឃើញម៉ូតូនេះຕົកចោលខ្ញុំហៅរកលោកមេភូមិដែរអត់លឺឆ្លើយខ្ញុំក៏ជិះម៉ូតូនេះយកមកឲ្យអ្នកស្រីទៅណាអូយអាលបលយោអើយអញចូលទៅបាត់ជើងធំនៅក្នុងព្រៃអញຕົកម៉ូតូនឹងផ្លូវហើយឯងហេតុអីក៏ជិះម៉ូតូអញមកទីនេះបានបើអញចាក់សោជាប់ទៅហើយនឹងអូណែលោកមេភូមិខ្ញុំជំនាញហើយអាកាច់កម៉ូតូហ្នឹងខ្ញុំហៅលោកមេភូមិអត់លឺហើយម៉ូតូជាប់សោខ្ញុំក៏កាច់កជិះយកមកឲ្យអ្នកស្រីទៅអូយអាយ៉ាទ្រង់ស្លាប់ហើយការប៉ិតរឿងចឹងសោះអូអានេះវាធ្លាប់លួចកាច់កម៉ូតូគេមិនចេះតិចនោះទេទើបបានជាវាជំនាញដល់ថ្នាក់នេះអាឆ្នុកអើយអាឆ្នុកហើយនោះជាធ្វើល្អជ្រុលពេកហើយអុយអុយអាខ្ទេចខ្ទីម៉ូតូអញអស់ហើយអញខំទៅភ័យស្មានតែចោលលួចម៉ូតូអញបាត់ការពិតវិកាច់កម៉ូតូអញយកមកជិះមកទីនេះឲ្យខ្ញុំសុំទោសផងណាលោកមេភូមិព្រោះតែខ្ញុំចង់ធ្វើល្អហ្នឹងណាខ្ញុំឃើញបែបនេះខ្ញុំស្មានតែលោកមេភូមិកំពុងតែជួបទុកហើយក៏ខំយកម៉ូតូមកឲ្យឈប់បន្ទោសគេតទៅទៀតទៅណាមួយអាឆ្នុកគេបានធ្វើល្អហើយគួរតែលើកទឹកចិត្តគ្នាបន្តិចទៅបានទេអានេះវាធ្វើល្អខុសកលៈទេសៈម៉ូតូគេទុកសោះវាទៅស្រែករកម្ចាស់គេរកមិននឹងឃើញមកម្ចាស់គេមកនៅទីនឹងផងនឹងហើយចុះឡើងចុះឡើងតកាច់កម៉ូតូគេជីប្រុយអាឆ្នុកហើយអាឆ្នុកបើឯងចិត្តល្អម្លឹងម្លឹងណាទៅឯងទៅផ្សារទៅមានម៉ូតូគេទុកចោលច្រើនណាស់ឯងស្រែកដើររកម្ដងមួយម្ដងមួយបើរកមិនឃើញទេក៏ជិះយកទៅឲ្យគេម្ដងមួយម្ដងមួយទៅយីអាសំណេរអត់ការងារធ្វើនេះអាយ៉ាមកពីខ្ញុំមិនដឹងថាម៉ូតូលោកមេភូមិក៏ទុកនៅទីនឹងបាទដឹងថាលោកមេភូមិទុកហើយគាត់ទៅបាត់ដៃបាត់ជើងអញ្ចឹងណាក៏ខ្ញុំមិនយកមកដែរ
អ្នកណាតែចង់ធ្វើអញ្ចឹងទៅមិនមែនជារឿងងាយស្រួលទេណាកុំមិនទោសអាឆ្នុកអីនេះដោយសារតែគ្នាមិនដែលធ្វើល្អទើបបានជាមិនដឹងថាគួរធ្វើយ៉ាងម៉េចធ្វើពីណាទៅណាយូរយូរទៅគេប្រហែលជាយល់ហើយអូយអាយឲ្យតម៉ាក់ម៉ាក់នេះទៅអញប្រកាសជាដាច់ខ្យល់ងាប់ហើយដើរមកពីខាងចុងភូមិមកដល់ទីនេះមិនមែនជិតឯណាឲ្យខ្ញុំសុំទោសផងថ្ងៃក្រោយខ្ញុំឈប់ធ្វើអញ្ចឹងហើយលោកមេភូមិថ្ងៃនេះខ្ញុំបានធ្វើម្ហូបយ៉ាងឆ្ងាញ់ទុកឲ្យមាលាញ៉ាំនៅពេលដែលនាងបានញ៉ាំហើយនាងប្រកាសជាសប្បាយចិត្តព្រោះថាខ្ញុំពូកែធ្វើម្ហូបខ្លាំងណាស់ជាពិសេសម្ហូបដែលនាងចូលចិត្តនឹងតែម្ដងធ្វើមិនទេយើងស្រឡាញ់គេដូច្នេះត្រូវតែតស៊ូដល់ទីបញ្ចប់ចាំពេលបានការហើយចាំឲ្យនាងធ្វើម្ហូបឲ្យខ្ញុំញ៉ាំវិញម្ដងអីចាន់បរាហើយអាយុប៉ុណ្ណឹងសោះឯងចូលវត្តចូលវាហើយអីចូលវត្តចូលវាយ៉ាងម៉េចទៅអញដើរនៅទីនេះតើអីចុះឯងកាន់ស្រាក់ហ្នឹងមិនមែនយកចង្ហាន់ទៅប្រគេនលោកទេអីអត់ទេអត់បានប្រគេនលោកស្អីទេគឺអញយកទៅឲ្យសង្សារសំណប់ចិត្តអញតើអីអានេះកាន់ស្រាក់ស្មានតែវាយកទៅប្រគេនលោកវាយកទៅប្រគេនសង្សារវាសោះអីអានេះសង្សារគេមិនមែនហៅប្រគេនទេគេហៅថាឲ្យអីចុះឯងយកចិត្តគេខ្លាំងម្ល៉េះឬមួយក៏មានបំណងអាក្រក់ទេដឹងបំណងអាក្រក់ស្អីអញចង់រៀបការជាមួយនឹងគេណាអើនឹងហើយជាបំណងអាក្រក់របស់ឯងនោះព្រោះថានៅពេលដែលរៀបការហើយណាឯងប្រកាសជាមិនដាំបាយឲ្យនាងស៊ីឡើយឯងប្រកាសជាឲ្យនាងដាំបាយឯងស៊ីវិញហើយមែនទេអើហើយចុះជាប្រពន្ធមិនត្រូវដាំបាយឲ្យប្តីស៊ីហើយចុះឯងចង់ធ្វើយ៉ាងម៉េចអើអញចង់និយាយថាល្អតែដំបូងហ្នឹងណាសុទ្ធតែយកមកហូបឲ្យគេចុងក្រោយឲ្យគេដាំបាយស៊ីដដែលហ្នឹងអាប្រកាច់យ៉ាងណាក៏ដោយអញក៏ល្អជាងឯងដែរមើលតែឯងចុះរាល់ថ្ងៃនេះប្រព្រឹត្តតែអំពើអាក្រក់គ្មានអ្នកណាចូលចិត្តនោះទេបើសិនជាឯងចង់បានប្រពន្ធណាក៏គ្មានស្រីណាហ៊ានយកឯងធ្វើជាប្តីដែរណែណែណែអាចាន់បុត្រារាល់ថ្ងៃនេះអញបានកែប្រែខ្លួនហើយអញមិនមែនអាឈ្នុកដូចជាពេលមុនទៀតនោះទេណាថាម៉េចអញស្ដាប់ច្រឡំទៅដឹងឯងនឹងកែប្រែខ្លួនមែនទេអើឯងមានដឹងទេក្រុមអញណាមានគ្នា5នាក់ប៉ុន្តែងប់អស់4នាក់ទៅហើយនៅសល់តែអញម្នាក់នឹងឯងបើអញមិនកែប្រែខ្លួនទៀតអញខ្លាចតែពួកវាមកយកអញទៅដែរណាអូការពិតឯងខ្លាចងប់តើមែនទេអើហើយចុះឯងខ្លាចងប់អត់ចុះអើអញខ្លាចដែរតើវ៉ៃអើត្រូវហើយងប់មិនមែនវាល្ងាចទេវើយដូច្នេះហើយយើងចេះតែខ្លាចខ្លាចទៅណាមួយម៉ែអើអញក៏ចាស់ទៅហើយអញត្រូវតែកែប្រែខ្លួនអញ្ចឹងហើយដើម្បីធ្វើជាពលរដ្ឋល្អថ្ងៃណាមួយអញអាចរកប្រាក់បានច្រើនអញនឹងជួយពុកម៉ែអញវិញណាអូទីបំផុតអាឆ្នុកមានកំណត់ហើយមានកំណត់ហើយដូច្នេះចាប់ពីថ្ងៃនេះតទៅអញមិនចាំបាច់ខ្វាយខ្វល់រឿងបាត់មាន់បាត់ទាទៀតទេណាអើរឿងទាំងអស់នឹងហើយដែលអញសប្បាយចិត្តជាងគេនោះគឺអញមិនបាត់បង់របស់របរអីនៅផ្ទះទៀតនោះទេអើឥឡូវបានហើយឆាប់យកម្ហូបទាំងអស់នឹងទៅប្រគេនសង្សារឯងទៅណាប្រយ័ត្នហួសចង្ហាន់អាឆ្នុកអីអាឆ្នុកឯងឌឺដងផ្លែផ្កាខ្លាំងម្ល៉េះហាអេមីលីទៅណាមកណានឹងចៅចាគឺចៅយកបាយម្ហូបមកជូនលោកយាយនឹងណាអើផ្ទះឯងឆ្ងាយពីផ្ទះយាយខ្លាំងណាស់ខំប្រឹងដើរយកមកឲ្យយាយទៀតអរគុណហើយណាចៅចាមិនឆ្ងាយប្រហែលទេត្រឹមតែប្រវែងនឹងនោះណាលោកយាយចុះមកហូបទាំងអស់នេះជាស្នាដៃរបស់អ្នកណាគេធ្វើទៅជាស្នាដៃរបស់ចៅឯងឬក៏ជាស្នាដៃម្ដាយចៅឯងក្នុងនេះមានមហូបពីរមុខមានទាំងស្នាដៃរបស់ចៅមួយមុខនិងស្នាដៃរបស់អ្នកម៉ែមួយមុខណាលោកយាយ
បើអញ្ចឹងថ្ងៃនេះយាយឆ្ងាញ់មាត់ហើយទាំងម្ដាយទាំងកូនប្រសពធ្វើម្ហូបខ្លាំងណាស់ព្រោះថាពួកឯងទាំងពីរអ្នកនេះធ្វើម្ហូបឆ្ងាញ់ឆ្ងាញ់ដូចគ្នាចាអរគុណណាលោកយាយដែលបានសរសើរហើយចុះថ្ងៃស្អែកលោកយាយចង់ពិសាអីទៅប្រាប់ចៅមកចាំចៅធ្វើម្ហូបនោះយកមកជូនលោកយាយទៀតម៉ាច់ទេមិនចង់រំខានដល់ឯងទេណាឯងមានការងាររវល់អីក៏ធ្វើទៅអាម្ហូបហូបចុកនឹងយាយចេះធ្វើខ្លួនឯងហើយយាយចាស់ចំណាស់នេះហើយមិនសូវរើម្ហូបនោះទេស្អីតិចទួយក៏ហូបឆ្អែតបាត់ទៅហើយមិនបានទេលោកយាយបើសិនជាហូបម្ហូបក្រៀមក្រោះគ្មានជីវជាតិទេលោកយាយច្បាស់ជាឈឺជាមិនខានអើបើអញ្ចឹងឯងធ្វើអីក៏ធ្វើមកយាយហូបបានគ្រប់តែមុខនឹងចាបើអញ្ចឹងថ្ងៃស្អែកចាំចៅយកម្ហូបមកជូនលោកយាយម្សាទៀតអឺអឺថ្ងៃស្អែកជួបគ្នាទៀតណាចៅដើរទៅផ្ទះវិញប្រយ័ត្នប្រយែងផងចាអរគុណលោកយាយបើអញ្ចឹងចៅលាសិនហើយអីយាយអុកអាលងីតហើយទៅវត្តធ្វើស្អីទៅវត្តក្បាលឯងស្អីទៅមើលឃើញត្រង់ណាថាអញទៅវត្តនោះហើយចុះកាន់ស្រាក់នឹងធ្វើស្អីបើមិនទៅវត្តតើទៅណាទៅអូអញចង់សំដៅរឿងស្រាក់នេះមែនទេគឺបាយម្ហូបមីលីតើតយកមកជូនអបាញ់មិញនឹងឯងថាម៉េចបាយម្ហូបមីលីមែនទេអ៊ីស្រាក់នេះជាស្រាក់របស់អាចារ្យបុតតើពីស្អីឯងនឹងហាអាឆ្នុកនឹងងើម្នាក់ឯងនឹងឯងនិយាយស្អីទៅនិយាយដើមអញមែនទេអត់ទេខ្ញុំចង់និយាយថាមីលីពិតជាចិត្តល្អមែននៅសុកសុកបាយជាយកបាយឲ្យយាយអុកឯងនឹងណាអើចៅអញវាកតញ្ញូចេះកត់គូដល់យាយវាមិនត្រឹមតែស្អាតប៉ុណ្ណោះទេចង្ក្រានជើងឆ្នាំងក៏ប្រកែទៀតផងបើម្ហូបវិញគឺឆ្ងាញ់លេខ1អុយអណិតអាចារ្យបុតដល់ហើយមើលទៅនាងមីលីនេះអត់ស្រឡាញ់អាចារ្យបុតទេបានជាមិនព្រមស៊ីម្ហូបវាហើយចុះហើយមកទីនេះមានការស្អីមែនទេហាអាឆ្នុកអូនែអត់មានការអីទេយាយអុកគឺខ្ញុំដើរធ្វើល្អនឹងណាក្រែងលោកកន្លែងណាមានបញ្ហាអីខ្ញុំទៅជួយភ្លាមអើយអាឆ្នុកអើយអាឆ្នុកចេញធ្វើល្អមិនគិតនៅផ្ទះទេដល់ល្អពេលអញ្ចឹងអញចង់ខ្លាចខ្លាំងណាអូយាយអុកឯងខ្លាចមែនទេអីយ៉ាកាលពីមុនខ្ញុំជាស្ទាវបងតូចបងធំដើរកាប់ចាក់បង្ហោះម៉ូតូយាយអុកឯងឃើញមិនដែរខ្លាចទេជេរខ្ញុំឲ្យហុយផ្អោងតែម្ដងហើយឥឡូវខ្ញុំកែខ្លួនហើយហេតុអីក៏ខ្លាចខ្ញុំទៅវិញអាពេលនោះណាអញខ្លាចហែងទេតែដល់ពេលហែងមកធ្វើអីភ្លាវភ្លាវផ្លាយផ្លាយបែបនេះអញវាភ័យអញវាខ្លាចយាយអុកឯងនិយាយបែបនេះចង់បានអីថាខ្ញុំឈួតហើយមែនទេអត់ទេគ្រាន់តែក្បែរក្បែរនឹងអីយ៉ាយាយអុកអើយយាយអុកទៅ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 ធ្វើល្អកន្លែងផ្សេងទៅកុំមកក្បែរក្បែរផ្ទះអញអញភ័យក្រែងលោតើអញកាំងបេះដូងទៅណាណាទៅទូខុសត្រូវអុយទៅក៏បានដែរនៅក្បែរបន្តិចបន្តួចសឹកដេញគេណែចាន់បុតណាហើយចុះឯងកំពុងធ្វើស្អីហ្នឹងហើយចុះឯងមិនមើលនេះជាស្អីគេនេះគឺជាអោហើយនេះគឺជាពូថៅអញកំពុងតែកាប់អោណាអើអញអាណិតឯងខ្លាំងណាស់ខំស្រឡាញ់មីលីរាប់ឆ្នាំប៉ុន្តែនាងមិនស្រឡាញ់ឯងវិញនោះទេហាថាម៉េចមីលីអត់ស្រឡាញ់អញវិញទេម៉េចក៏ឯងដឹងនាងធ្លាប់ប្រាប់ថានាងស្រឡាញ់អញណាក្នុងនាមជាប្រុសដូចគ្នាណាមួយឥឡូវនេះឯងកំពុងតែធ្វើទង្វើល្អផងដូច្នេះឯងមិនអាចលាក់បាំងបាននោះទេអញមានតែប្រាប់ឯងហើយមីលីអត់បានស្រឡាញ់ឯងនោះទេគេគ្រាន់តែសំដែងតែប៉ុណ្ណោះដូច្នេះឯងត្រៀមកាត់ចិត្តឲ្យហើយទៅថ្ងៃណាមួយនាងនិយាយថាបែកពីឯងណាថ្ងៃនោះគឺជាថ្ងៃដ៏ពិបាកបំផុតហើយសម្រាប់ឯងតើដឹងទេអញដូចអត់យល់ទេអាឆ្នុកហេតុអីនៅសុកសុកឯងនិយាយពាក្យនេះឯងខំធ្វើម្ហូបឲ្យនាងញ៉ាំតែនាងមិនញ៉ាំនោះទេនាងបែកជាយកទៅឲ្យយាយអុកដូច្នេះហើយបញ្ជាក់ថានាងមិនពេញចិត្តឯងឡើយថាម៉េច
ម្ហូបដែលអញខំធ្វើឲ្យនាងជាពិសេសនាងអត់ញ៉ាំទេក្រែងតែនាងជាអ្នកឲ្យអញធ្វើតើអើសំឡាញ់អើយអញឃើញតែផ្ទាល់ភ្នែកណាគឺនាងយកស្រាក់នឹងទៅឲ្យយាយអុកហើយដូច្នេះនាងមិនបានភ្លក់ម្ហូបឯងទេស្នាដៃឯងទឹកចិត្តឯងខំពុះពៀធ្វើយ៉ាងឆ្ងាញ់តែទីបំផុតនាងមិនបានភ្លក់សូម្បីតែបន្តិចហេតុអីហេតុអីក៏នាងធ្វើបែបនេះអេអាឆ្នុកហាឬមួយក៏ឯងមើលច្រឡំតែដឹងមិនច្រឡំទេស្រាក់តែឯងកាន់ព្រឹកមិញណាអញឃើញមេលាយកទៅឲ្យយាយអុកហើយអាយ៉ាឈឺចាប់ហេតុអីក៏នាងធ្វើបែបនេះមិនបានទេគ្នាត្រូវតែតរោះរឿងនាងសិននាងធ្វើបាបគ្នាខ្លាំងណាស់សុទ្ធតែនិយាយថាចូលចិត្តម្ហូបនេះចូលចិត្តម្ហូបនោះឲ្យគ្នាទៅផ្សារទាំងពលឹមទៅទិញម្ហូបយកមកធ្វើពេលធ្វើបានឆ្អិនហើយយកទៅឲ្យទៀតតែនាងបែរជាមិនហូបតែនាងគិតស្អីទៅទៅចុះសំឡាញ់ទៅដោះស្រាយឲ្យចាប់ចុងចាប់ដើមទៅចុះណាអើយមើលចុះពិតជាគួរឲ្យអាណិតមែនបោះផ្ទះបង្ហាញបន្តិចសិននៅពេលដែលខ្ញុំបោះហើយចាំយកស្រាក់នេះទៅឲ្យបងចាន់បត់វិញចុះមីលីហេតុអីហេតុអីក៏អូនក្បត់ចិត្តបងយីខ្ញុំទៅក្បត់ចិត្តបងតាំងពីពេលណាអាឆ្នុកបានប្រាប់ហើយថាអូនក្បត់ចិត្តបងសូម្បីតែមកហូបក៏អូនមិនញ៉ាំផងអូនយកទៅឲ្យយាយអុកហេតុអីក៏អូនធ្វើបែបនេះអូនដឹងទេថាបងខំប្រឹងធ្វើមកហូបនេះជាពិសេសណាអត់ទេអូនមិនបានយកមកហូបដែលបងឲ្យយកទៅឲ្យយាយអុកនោះទេអូនហូបអស់ហើយមកហូបដែលបងធ្វើឲ្យអូនឆ្ងាញ់ខ្លាំងណាស់បោកប្រាស់អូនចាប់ផ្ដើមចេះកុហកហើយអូនលែងស្មោះនឹងបងហើយណែហេតុអីក៏បងនិយាយបែបនេះអញ្ចឹងអូននេះមិនបានកុហកបងនោះទេអូននិយាយអ្វីតែជាពាក្យប៉ាត់តែប៉ុណ្ណោះបើមិនជឿទេបងមើលទៅអូនហូបមកហូបនេះអស់ហើយថែមទាំងលាងបានស្អាតទៀតផងស្រីថោកទៀបស្រីកាកៃស្រីចិត្តខ្មៅបោកឯងប្រើដូចជាហួសហេតុពេកហើយជាប្រុសស្អីទៅហេតុអីមកចេះមនុស្សស្រីបែបនេះអញ្ចឹងមិនតែប៉ុណ្ណោះបងជាសង្សាររបស់ខ្ញុំគ្មានសិទ្ធអីមកដៀលថ្មែខ្ញុំអញ្ចឹងឡើយលែងជាសង្សារជាស្អីនឹងគ្នាទៀតហើយចាប់ពីថ្ងៃនេះតទៅបងមិនឲ្យនរណាឯងបោកបងប្រើទៀតនោះទេកុំចេះតែនិយាយនោះខ្ញុំមិនដែលបោកប្រើនោះទេបងឯងជាអ្នកស្ម័គ្រចិត្តចង់ធ្វើម្ហូបឲ្យខ្ញុំហូបដោយខ្លួនឯងតើខ្ញុំបានព្យាយាមបដិសេធប្រមាណដងហើយខ្លួនឯងមានចិត្តចង់ធ្វើឲ្យគេសោះបែរជាមកបន្ទោសគេជាមនុស្សប្រុសស្អីគ្មានទំនួលខុសត្រូវពិតជាគួរឲ្យស្អប់ខ្លាំងណាស់បែរក៏បែរទៅខ្ញុំក៏មិនវល់ដែរអាយ៉ាចាញ់ហើយចាញ់ហើយការពិតចិត្តក្បត់បងយូរហើយមែនទេគ្រាន់តែនិយាយបែកគ្នាមួយម៉ាត់ក៏ចាញ់ផ្លែតមានប្រុសហើយមានប្រុសហើយអេមានរឿងអីនឹងចៅចៅហេតុអីក៏ជ្រោះគ្នាតាំងសរសៃកបែបនេះអញ្ចឹងហាគឺបងចាន់បត់នឹងណាលោកយាយគាត់នេះហ្មងដឹងជាទៅជន់ពេគេមកពីណាទេបែរជាមកច្រឡោតតតងដាក់ខ្ញុំខ្ញុំនិយាយស្អីក៏គាត់ស្ដាប់មិនបានដែរអ្នកណាមិនខឹងទៅយាយអុកអើយធ្វើមកហូបជាពិសេសយកមកឲ្យសង្សារជាទីស្រឡាញ់ហូបតែនាងមិនហូបនោះទេនាងបែរជាយកមកហូបនោះទៅឲ្យយាយអុកឯងប្រាប់ហើយប្រាប់ទៀតថាមកហូបនឹងគឺជាមកហូបដែលខ្ញុំជាមួយម៉ែធ្វើនោះទេមកហូបរបស់បងខ្ញុំហូបអស់ហើយហេតុអីក៏និយាយស្ដាប់មិនបានសោះអញ្ចឹងអើយពួកឯងនេះឈប់ឈ្កួតតទៅទៀតទៅបើហើយជិះមានការយកច្រឡំអីហើយម្ហូបនេះគឺជាម្ហូបរបស់មីលីនិងម្ដាយគេជាអ្នកធ្វើឲ្យយើងនោះទេណាម្ហូបរបស់ឯងនេះមិនដែរឲ្យអ្នកណាគេហូបនោះទេអ៊ីហើយចុះស្រាក់នៅនឹងដៃយាយនឹងជាស្រាក់របស់អ្នកណាហេតុអីក៏ដូចគ្នាខ្លាំងម្ល៉េះនេះគឺជាស្រាក់ដៃមីលីកាន់យកទៅឲ្យអាបាញ់មិញក្រោយពីយាយផ្ទះម្ហូបរួចហើយក៏លាងសម្អាតយកមកឲ្យនាងនឹងណាត្រូវហើយនេះគឺជាស្រាក់របស់ខ្ញុំចំណែកឯស្រាក់ដែលដាក់ម្ហូបរបស់បងនោះខ្ញុំបានហូបអស់ហើយហើយក៏ទុកនៅលើតុនោះឯងអូវីវោហើយបើអញ្ចឹងប្រហែលជាអាឆ្នុកច្រឡំស្រាក់នឹងហើយងាប់អញហើយ
នេះឯងដឹងមកពីអាឆ្នុកមែនទេចឹងតើបានជាវាល្អល្ងើល្ងើថាខ្លួនឯងចេញមកធ្វើល្អការពិតណាវាបាយជាបំផ្លាញគេវាធ្វើឲ្យគូស្នេហ៍មួយគូនេះត្រូវបែកគ្នាហើយតើអូយខ្ញុំមិនចូលចិត្តទេមិនមែនបីទេណាយីគឺខ្ញុំបែកហើយមនុស្សប្រុសដូចជាបងចាន់បុតដែរតិចសោះមិនព្រមស្ដាប់ហេតុផលសង្សារបែបនេះណាបាយឲ្យហាយទៅវាល្អជាងបើសិនជាបន្តនៅតែតាក់តងទៀតថ្ងៃមុខថ្ងៃក្រោយច្បាស់ជាដំបៅទ្រង់ចាក់ជាមិនខានអើយអូនសំឡាញ់អូនមីលីអាកុំអាយល់ច្រឡំអីសុំកុំខឹងអីនេះគឺជាការយល់ច្រឡំតើយល់ច្រឡំគ្រាន់តែយល់ច្រឡំប៉ុណ្្នឹងចេះខ្ញុំមិនលង្កប់ដល់ចុងអសីទៅហើយខ្ញុំមិនព្រមនោះទេមនុស្សប្រុសដែលដៀងមនុស្សស្រីបែបនេះណាខ្ញុំមិនចូលចិត្តឡើយបងឯងណាផ្លូវបងឯងខ្ញុំណាផ្លូវខ្ញុំចាប់ពីថ្ងៃនេះតទៅពួកយើងឡើងជាសង្សារនឹងគ្នាតទៅទៀតហើយអើយអាឆ្នុកអើយអាឆ្នុកបើសិនជាឯងមិនធ្វើល្អក៏វាមិនអីដែរអញថាមានរឿងមែនដោយសារតែអាឆ្នុកណៃឯងណាកូនយើងណាលឺល្បីរន្ទឺពេញភូមិតែម្ដងថាវាចាប់ផ្ដើមធ្វើល្អហើយប៉ុន្តែណែប៉ុន្តែអីទៅឯងហេតុអីក៏មិននិយាយអស់សេចក្ដីទៅគឺថាវាធ្វើល្អលើកណាច្រើនតែធ្វើឲ្យគេរងទុកអោអើវាអើយអាឆ្នុកវាទៅតែចេញធ្វើល្អជាលើកដំបូងតែងតែមានការភ្លៀងផ្លាត់អញ្ចឹងហើយមិននឹងធ្វើស្ទាត់ជំនាញដូចជាអ្នកធ្វើល្អអាជីពទៅអឺមែនហើយប្រហែលជាវានៅស្ទើរទៅចេញទៅរៀងភ្លាវភ្លាវនឹងណាមិនយូរមិនឆាប់ទៀតនោះទេអ្នកស្រុកអ្នកភូមិនៅទីនេះច្បាស់ជាទទួលស្គាល់ថាកូនប្រុសរបស់យើងនេះគឺជាមនុស្សល្អហើយជំហានបន្ទាប់យើងត្រូវតែដណ្ដឹងប្រពន្ធដណ្ដឹងនារីល្អម្នាក់ធ្វើជាកូនប្រសាមែនហើយឯងនៅពេលដែលវាល្អគ្រប់10ហើយណាចាំយើងទៅដណ្ដឹងប្រពន្ធឲ្យវាពុកម៉ែកូនមានរបស់ផ្ញើណាឲ្យចុះឯងមានស្អីគេយកមកឲ្យពុកនឹងមែនហើយសំពេញសំពងខ្លាំងម្លេះកូនគឺណែកូនឃើញពុកចូលចិត្តស្រាអញ្ចឹងកូនទិញស្រាអាថ្លៃឲ្យពុកមួយហើយចំណែកឯម៉ែវិញឃើញខោអាវគាត់រហែកដូច្នេះហើយកូនទិញថ្មីជូនអីអាកូនប្រុសនេះគឺជាលើកទី1ហើយដែលឯងទិញរបស់របរផ្ញើពុកឯងពិតជាកូនល្អណាស់ឯងកែខ្លួនមកល្អមែនហើយមែនហើយឯងអាឆ្នុកឥឡូវមិនមែនដូចជាអាឆ្នុកកាលពីមុនទៀតនោះទេវាចេះធ្វើអំពើល្អខ្លាយទៅជាកូនប្រុសកតញ្ញូហើយអេហើយចុះឯងបានប្រាក់មកពីណាទៅកូនអឺមែនហើយពុកភ្លេចសួរព្រោះឯងអត់មានការងារធ្វើផងគឺណែខ្ញុំឃើញពុកលាក់ប្រាក់ក្នុងស្បែកជើងហើយខ្ញុំក៏យកទៅទិញស្រាឲ្យពុកទៅអឺអាកញ្ចាស់អញ្ចឹងតើបានជាអញបាត់ប្រាក់រហូតកាប៉ិតលួចកឹបកេងប្រាក់យកទៅលាក់នៅស្បែកជើងសោះអុយអាឆ្នុកអីអាឆ្នុកអញខំលាក់ប៉ុណ្ណឹងហើយនៅតាមរោគឃើញទៀតហើយយកមកនិយាយប្រាប់ម៉ែឯងទៀតណាហើយចុះឯងយកប្រាក់ទៅធ្វើស្អីបានជាត្រូវលួចលាក់បែបនេះអញ្ចឹងហាអូគឺណែឯងអើយមកពីសុំឯងពិបាកពេកទៅខ្ញុំលាក់ទុកបន្តិចបន្តួចក្រាន់ទិញស្រាផឹកនឹងណាអឺខ្ញុំថាមិនមែនយកទៅទិញស្រានោះទេសង្ស័យតែលួចកឹបកេងយកទៅឲ្យស្រីហើយអុយអត់ទេអត់ទេឯងខ្ញុំអត់ដែលមានស្រីទេបានហើយចាំយប់នេះខ្ញុំនឹងជម្រះបញ្ជីជាមួយឪវាឯងមិនរួចខ្លួននោះទេហើយចុះកៅអៅនេះឯងបានប្រាក់មកពីណាទិញឲ្យម៉ែទៅគឺណែខ្ញុំឃើញម៉ែទុកប្រាក់នៅឯក្រោមខ្នើយហើយខ្ញុំក៏ប្រមូលយកទៅទិញខៅអៅអស់ទៅហាប្រាក់នៅក្រោមខ្នើយព្រះអើយប្រាក់នឹងម៉ែទុកយកទៅបងធនីគារទេហើយបើឯងយកទៅតើបានប្រាក់ឯណាបងធនីគារខែនេះ
ថាម៉េចអញ្ចឹងបានន័យថាប្រាក់បងធនីគារខែនេះអស់រលីងហើយអត់ទេអត់ទេខ្ញុំអត់បានយកទាំងអស់ឯណាខ្ញុំទុកឲ្យ 100,000 វិញតើអើយអញ្ចឹងទៅបោកក្បាលនឹងជាងឲ្យងាប់ទេប្រាក់ទុកបងធនីគារ2លានហើយវាទុកឲ្យឯងទៅ 100,000 ទៅបងស្អីក្រប់អាឈ្នុកអើយបើអញ្ចឹងគេប្រកាសជិះរឹបអោយកផ្ទះយើងហើយអាថាម៉េចអីយ៉ាខ្ញុំធ្វើតែទង្វើល្អអន្តើហេតុអីក៏ទទួលផលអាក្រក់អញ្ចឹងល្អម៉ាក់ម៉ាក់នេះមិនចាំបាច់ធ្វើទៀតក៏បានដែរអាឆ្នុកអើយអាឆ្នុកអញើយអស់ហើយអស់ហើយប្រាក់អញអានឹងហើយមានពេលវេលាអត់ប្រឹងរៀនសូត្រទេប្រឹងតែបង្ហោះម៉ូតូតោះពេលចុងក្រោយសុំបីតែធ្វើល្អក៏វាមិនចេះដែរអីយ៉ាពុកម៉ែអើយខ្ញុំខុសហើយខ្ញុំខុសហើយ